ព័ត៌មានកំសាន្ត Update Today សូមស្វាគមន៍ត្រៀមទស្សនាការប្រឡងចម្រៀងវគ្គ Beat Yourself នៅក្នុងសប្តាហ៍នេះហើយវគ្គដ៏រំភើបញាប់ញ័រជាមួយនឹងវិញ្ញាសាដល់កាន់តែរំជើបរំជួលនៃកម្មវិធីប្រឡងចម្រៀង Beat the Best Cambodia រដូវកាលទី2បេក្ខជនទាំង25រូបដែលបានជាប់ពីវគ្គ Beat the Team នឹងត្រូវប្រកួតជាបន្តទៀតនៅមុខគណៈកម្មការក្នុងសមរភូមិប្រកួតដ៏ក្តៅគគុកមួយនេះវាមិនមែនជារឿងងាយស្រួលទេពីមួយវគ្គទៅមួយវគ្គបេក្ខជនទាំងអស់កាន់តែត្រូវប្រុងប្រយ័ត្នខ្ពស់និងបង្កើនសមត្ថភាពឲ្យខ្លាំងជាងវគ្គមុនៗមិនអាចនៅដដែលហើយក៏មិនអាចថយក្រោយដែរគឺត្រូវតែខ្លាំងមានតែពាក្យពីរម៉ាត់តែប៉ុណ្ណោះគឺអាចបន្តនិងមិនអាចបន្តបេក្ខជនទាំងអស់មិនអាចចេះតែមួយមុខទេគឺត្រូវតែមានសមត្ថភាពចម្រុះមិនថាជ្រៀងបែបមនោសញ្ចេតនាបែបប្រកឬបែបញាក់ទេព្រោះសមរភូមិប្រកួតមួយនេះគឺមានគ្រប់រសជាតិទាំងអស់នៅក្នុងសប្តាហ៍នេះមួយនេះមួយនៅសល់តែមួយជំហានទៀតតែប៉ុណ្ណោះពួកគេនឹងអាចបន្តទៅកាន់វគ្គ Beat the Light ដែលជាវគ្គមួយដែលបេក្ខជនគ្រប់រូបទន្ទឹងរង់ចាំដើម្បីឈានដល់វគ្គនោះឈានដល់ការបង្ហាញសមត្ថភាពឲ្យតែសិក្ខជនជាអ្នកបោះឆ្នោតគ្រប់ត្រួតវិញម្ដងតែពួកគេត្រូវតែឆ្លងកាត់វគ្គនេះឲ្យបានសិនអ្វីដែលធ្វើឲ្យបេក្ខជនកាន់តែបារម្ភនោះក្នុងចំណោម25រូបគឺពួកគេនៅត្រូវចាក់ចេញពីកម្មវិធីពាក់កណ្ដាលនៅក្នុងសប្តាហ៍នេះកម្មវិធីប្រឡងចម្រៀង Beat the Best រដូវកាលទី2វគ្គ Beat Yourself នឹងផ្សាយផ្ទាល់នៅវេលាម៉ោង8យប់នៅថ្ងៃសៅរ៍ទី13ខែមេសានេះលើកញ្ចក់ទូរទស្សន៍ Hangmi HD TV កីឡាករនីម្នាក់បានបំបីកំណត់ត្រាពិភពលោកតាមខ្សែពួរឡើងទូ Eiffel កីឡាករនីម្នាក់បានបំបីកំណត់ត្រាពិភពលោកដោយតោងខ្សែពួរឡើងទូ Eiffel នៅក្នុងកម្ពស់ជាង100ម៉ែត្រនៅថ្ងៃម្សិលមិញនេះកីឡាករនីជនជាតិបារាំងអានូកានីដែលជាម្ចាស់ជេលីភីកីឡាឆ្លងកាត់ឧបសគ្គពិភពលោកបានតោងខ្សែពួរឡើងទូ Eiffel ដែលជានិមិត្តសញ្ញាដ៏ល្បីល្បាញរបស់ទីក្រុងប៉ារីប្រទេសបារាំងបានកម្ពស់ដល់ទៅ110ម៉ែត្រឯណោះសកម្មភាពដ៏អស្ចារ្យរបស់កីឡាករនីកានីវ័យ34ឆ្នាំរូបនេះត្រូវបានគេរំពឹងថាអាចនឹងឈានទៅដល់ការបំបីកំណត់ត្រា Guinness Time ទីផងដោយមានការចូលរួមអបអរសាទរយ៉ាងច្រើនកុះករពីសំណាក់អ្នកពាក់ព័ន្ធរួមទាំងមហាជនផងដែរសូមបញ្ជាក់ថាកីឡាករនីកានីបានប្រើពេលត្រឹមតែ18នាទីតែប៉ុណ្ណោះដើម្បីតោងខ្សែពួរឡើងទូ Eiffel ដល់ជាន់ទី2ដែលមានកម្ពស់ដល់ទៅ110ម៉ែត្រគូរំលឹកផងដែរថាទូ Eiffel ដែលជានិមិត្តសញ្ញាដ៏ល្បីល្បាញរបស់ទីក្រុងប៉ារីសប្រទេសបារាំងបានក្លាយជាទីតាំងបញ្ចេញសមត្ថភាពដ៏ពេញនិយមសម្រាប់កីឡាករល្បីៗជុំវិញពិភពលោករដ្ឋាភិបាលឡាវលើកទឹកចិត្តឲ្យពលរដ្ឋរួមគ្នាអបអរឆ្នាំថ្មីនៅក្នុងឆ្នាំថ្មីប្រទេសឡាវមិនបានហាមឃាត់ការប្រារព្ធពិធីបុណ្យចូលឆ្នាំថ្មី2024ឡើយគណៈស្ថានភាពបច្ចុប្បន្នគឺល្អប្រសើរជាងបណ្ដាឆ្នាំមុនៗដោយសារតែបញ្ហា COVID-19 ក៏លែងជារនាំងរារាំងកម្មវិធីដូច្នេះរដ្ឋាភិបាលប្រទេសឡាវមានតែលើកទឹកចិត្តដល់ប្រជាជនរបស់ខ្លួនឲ្យធ្វើបុណ្យនិងរៀបចំទៅតាមប្រពៃណីចូលឆ្នាំឲ្យកាន់តែច្រើននៅតាមផ្ទះនិងវត្តអារាមជាពិសេសគឺថែរក្សាឲ្យបាននៅទំនៀមទម្លាប់ជាតិបុណ្យចូលឆ្នាំថ្មីរបស់ប្រទេសឡាវដែលប្រារព្ធឡើងចាប់ពីថ្ងៃទី13ដល់ថ្ងៃទី16ខែមេសាខាងមុខនេះប្រជាជនឡាវបានរៀបចំកម្មវិធីសំខាន់ៗដូចជាការចាក់ទឹកលាងជម្រះនៅឧបទ្រពចង្រៃពីឆ្នាំចាស់និងស្វាគមន៍ឆ្នាំថ្មីដោយនាំមកនូវសំណាងល្អនាំចង្ហាន់ទៅប្រគេនព្រះសង្ឃស្រង់ព្រះនិងការរាំរបាំប្រជាប្រិយដើម្បីរំលឹកពីការបន្សល់ទុកកេរដំណែលដូនតាជំនាន់មុនសូមបញ្ជាក់ថាប្រទេសឡាវគឺជាប្រទេសដែលប្រកាន់ខ្ជាប់នូវទំនៀមទម្លាប់ប្រពៃណីល្អមិនថាពិធីបុណ្យចូលឆ្នាំទេសូម្បីតែពិធីបុណ្យជាតិធំៗក៏ត្រូវបានរៀបចំកម្មវិធីល្អឥតខ្ចោះជាពិសេសគឺសម្លៀកបំពាក់បុរាណក៏ប្រទេសនេះកម្រនឹងបាត់បង់ខ្លាំងណាស់ពីព្រោះថាពលរដ្ឋភាគច្រើនក៏មានការយល់ដឹងពីស្នាដៃដូនតាដែលបន្សល់ទុកសូមអរគុណលោកអ្នកដែលបានទស្សនាព័ត៌មានកំសាន្ត Update Today